មឃើញថាគាត់មានការផ្លាស់ប្ដូរច្រើនទាំងចំណេះដឹងអាកប្បកិរិយាជីវធម៌ជំរាបសួរលោកខ្ញុំឈ្មោះជីរដាជាអាណាព្យាបាលរបស់សិស្សឈ្មោះជាសម្បូរដែលរៀននៅថ្នាក់ទី6និងជាសពរគាត់រៀននៅថ្នាក់ទី3បច្ចុប្បន្នសម្រាប់ចិត្តឲ្យកូនទាំងពីរគាត់រៀននៅសាលាអន្តរជាតិ KCE ព្រោះអីខាងសាលាគាត់មានរៀនដល់ទៅ3ភាសាភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិនហើយគុណភាពនៃការអប់រំក៏ល្អខាងសាលាមានការជួយទុកដាក់ក្នុងការមើលថែទាំសិស្សដូចជាកូនកូនខ្ញុំអញ្ចឹងហើយខាងសាលាគាត់មានកម្មវិធីសិក្សាច្រើនទាំងការប្រកួតប្រជែងអានេះជាឱកាសល្អសម្រាប់ផ្ដល់ឲ្យសិស្សនឹងគាត់អាចចេញសមត្ថភាពហើយនឹងពង្រឹងភាពក្លាហានរបស់គាត់ហើយមួយទៀតតកតងនៅខាងសាលាគឺគាត់មានទស្សនកិច្ចសិក្សាទាំងក្នុងនិងក្រៅប្រទេសតាំងពីគាត់បានសិក្សានៅសាលាអន្តរជាតិ KCE រយៈពេលកន្លងមកខ្ញុំឃើញថាគាត់មានការផ្លាស់ប្ដូរច្រើនទាំងចំណេះដឹងអាកប្បកិរិយាជីវធម៌គឺនិយាយទៅគឺគាត់មានការវិវត្តទៅមុខតកតងនឹងការរៀនសូត្រវិញគឺគាត់មានការចេះដឹងច្រើនស្វែងយល់បានច្រើនតកតងទៅនឹងភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិនគឺគាត់មានការវិវត្តហើយចំពោះសិស្សធម៌វិញគឺគាត់ជាក្មេងល្អជាសិស្សល្អហើយក៏ជាកូនល្អដែរចេះគ្រប់ចាក់តុកចំពោះចំណោរអរំថ្ងៃនេះគឺខ្ញុំសប្បាយរីករាយនិងរំភើបខ្លាំងមែនទែនហ្មងព្រោះដោយសារកូនគាត់មានសមត្ថភាពក្នុងការទទួលយកលទ្ធផលដែលល្អហើយទទួលបានការផ្ដល់ជាកដោដ៏ល្អមួយឲ្យគាត់បានទៅទស្សនកិច្ចការឬក៏ស្វែងយល់នៅខាងនៅក្រៅប្រទេសអានេះគឺជាមោទនភាពមួយសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំសប្បាយរីករាយមែនទែនហើយកម្មវិធីថ្ងៃនេះគឺខ្ញុំមានការសរសើរដោយសារឃើញការគ្រប់គ្រងហើយនឹងការរៀបចំនឹងគឺល្អចំពោះសិស្សសាលាវិញគឺគាត់មានការវិវត្តគឺសម្ដែងបានល្អមែនទែននេះគឺមានការភ្ញាក់ផ្អើលដោយសារតែខ្ញុំមានបទពិសោធន៍ស្រាប់ដែលបានបញ្ជូនកូនមករៀននៅនេះផ្ទាល់អញ្ចឹងខ្ញុំដឹងថាខាងសាលាគាត់មានអ្វីដែលល្អអញ្ចឹងណាអញ្ចឹងខ្ញុំបានផ្ញើទៅការអាណាព្យាបាលដតីដែលគាត់បើថាមិនទាន់បានជ្រើសរើសសាលាណាដែលសម្រាប់កូនគាត់ឬក៏គាត់ចង់រើសសាលាមួយដែលល្អហ្មងណាគឺគាត់អាចបញ្ជូនកូនមកសិក្សានៅសាលាអន្តរជាតិ KCE ទៅព្រោះអីដោយសារខាងសាលាគឺគាត់មានកម្មវិធីសិក្សាដែលល្អល្អតែលោកគ្រូនឹងលោកគ្រូអីគឺសុទ្ធតែជាអ្នកមានបទពិសោធន៍ខ្ពស់ក្នុងការបង្រៀនកូនយើងឲ្យក្លាយជាសិស្សល្អកូនល្អនិងមិត្តភ័ក្តិដែលល្អមួយទៀតខ្ញុំក៏សូមអរគុណដល់ខាងសាលាអាជីពសិស្សលោកគ្រូអ្នកគ្រូដែលគាត់ខិតខំព្យាយាមចំណាយពេលកម្លាំងកាយកម្លាំងចិត្តការបង្រៀនកូនទោះហត់មិនក៏ដោយតែធ្វើមិនក៏គាត់ព្យាយាមដើម្បីឲ្យកូនកូននោះគាត់បានរៀនអញ្ចឹងណាទូហើយអរគុណដល់នាយកសាលាដែលបង្ខំបង្កើតកម្មវិធីដែលល្អល្អដើម្បីឲ្យខាងកូនគាត់ទទួលបានចំណេះដឹងដែលល្អមិនថានៅខាងក្រៅឬក្នុងសាលាហើយមួយទៀតគឺអរគុណសម្រាប់ការយកចិត្តទុកដាក់និងមើលថែកូនៗរបស់ខ្ញុំពេលដែលទៅដល់សាលាគឺខ្ញុំអត់មានការបារម្ភគឺអរគុណច្រើន